ប្រធានក្លឹបបាល់ទាត់ Tottenham Hotspur មិនអើពើទៅនឹងការដេញថ្លៃសម្រាប់កីឡាករខ្សែប្រយុទ្ធ Harry Kane បើទោះបីជាទៅប្រាក់កើនឡើងរដូវទៅ86លានផោនក៏ដោយប្រធានក្លឹបបាល់ទាត់ Tottenham Hotspur លោក Daniel Levy ត្រូវបានគេដឹងថាមិនមានការអើពើទៅនឹងក្លឹបបាល់ទាត់ Bayern Munich ដែលព្យាយាមចរចាដេញថ្លៃទៅលើកីឡាករខ្សែប្រយុទ្ធរបស់ខ្លួន Harry Kane នៅឡើយជាណាមិញក្លឹបម្ចាស់ជើងឯករបស់ប្រទេសអាឡឺម៉ង់ Bayern Munich បានដេញថ្លៃជាលើកទី2របស់ពួកគេសម្រាប់ Harry Kane ប៉ុន្តែត្រូវបានច្រានចោលដោយប្រធានក្លឹបកាលពីដើមសប្តាហ៍នេះទោះបីជាយ៉ាងណាក៏ដោយក្លឹបបាល់ទាត់ Bayern Munich នៅតែមិនទាន់បោះបង់ការចងបានរបស់ខ្លួនសម្រាប់ខ្សែប្រយុទ្ធឆ្នាំសញ្ជាតិអង់គ្លេសនេះខណៈដែលគេដឹងថាពួកគេនឹងត្រៀមការដាក់សំណើជាលើកចុងក្រោយដែលមានតម្លៃបំបែកកុនត្រាប្រមាណ86លានផោនជាណាក៏ដោយបើយោងទៅតាមការចុះផ្សាយរបស់កាសែត The Beat របស់ប្រទេសអាល្លឺម៉ង់បានអះអាងថាប្រធានក្លឹបលោក Daniel Levy មិនអើពើទៅនឹងឱកាសនៃការលក់ Harry Kane ទៅឲ្យ Bayern Munich នោះឡើយហើយប្រធានក្លឹបរនេះថែមទាំងបានធ្វើដំណើរទៅកាន់ទីក្រុង Miami ដើម្បីកំសាន្តជាមួយនឹងគ្រួសាររបស់ខ្លួនថែមទៀតផងក្លឹបបាត់ដមនខ្នៃមេថូតនៃ Hotspur នៅតែព្យាយាមបញ្ចុះបញ្ចូលខ្សែប្រយុទ្ធ Harry Kane ឲ្យចូលកងត្រាថ្មីជាមួយនឹងពួកគេជាច្រើនឆ្នាំបន្តទៀតប៉ុន្តែត្រូវបានកីឡាករសញ្ជាតិអង់គ្លេសរូបនេះបដិសេធប្រសិនបើ Harry Kane មិនបន្តកងត្រាថ្មីទេនោះគេនឹងខ្លាចទៅជាកីឡាករដែលគ្មានតម្លៃខ្លួននៅឆ្នាំក្រោយមជ្ឈដ្ឋានបាល់ទាត់បានមើលឃើញថាប្រសិនបើ Tottenham Hotspur លក់ Harry Kane គឺជាជំរើសដែលល្អបំផុតជាជាងការទុកឲ្យគេផុតកងត្រាហើយចាក់ចេញទៅដោយមិនបានប្រាក់សូម្បីតែមួយរៀលក្លឹបបាល់ទាត់ហង្គរហូម Liverpool បានបើកចំហក្នុងការដាក់លក់កីឡាករខ្សែបម្រើសញ្ជាតិអេស្ប៉ាញ Thiago Alcantara ក្លឹបបាល់ទាត់ហង្គរហូម Liverpool កំពុងបើកចំហក្នុងការរងចាំមើលសំណើពីសំណាក់ក្លឹបបាល់ទាត់ផ្សេងៗដែលចង់ទិញយកកីឡាករខ្សែបម្រើសញ្ជាតិអេស្ប៉ាញ Thiago Alcantara របស់ខ្លួននៅក្នុងខែនេះការចាក់ចេញរបស់ Jordan Henderson និង Fabinho ត្រូវបានគេមើលឃើញថាហង្គរហូម Liverpool ត្រូវការយ៉ាងហោចណាស់កីឡាករដែលមានបទពិសោធន៍ម្នាក់ទៀតនៅតំបន់បម្រើជាលទ្ធផល Liverpool បានចុះហត្ថលេខាទៅលើកីឡាករចំណូលថ្មី2រូបដែលមានកីឡាករ Alisson Mac Allister និងកីឡាករ Dominic Szoboszlai ទោះជាយ៉ាងណាក៏ដោយ Liverpool នឹងតាមដានអំពីស្ថានភាពខ្សែបម្រើចាស់វស្សាដែលមានស្រាប់របស់ខ្លួននោះគឺ Thiago Alcantara ផងដែរបើកីឡាកររូបនេះអាចលក់ចេញបាននោះពួកគេនឹងពិចារណាទៅលើការផ្ទេរកីឡាករបន្ថែមម្នាក់ទៀត Thiago Alcantara គេបានផ្ទេរទៅកាន់ក្លឹបបាត់ដហុងក្រហូម Liverpool នៅឆ្នាំ2020កីឡាកររូបនេះអាចបង្ហាញខ្លួនបានចំនួន30ប្រកួតក្នុងរដូវកាលដំបូងរបស់ខ្លួននិងអាចសម្បត្តិបញ្ចូលទីបានមួយគ្រាប់នៅរដូវកាលឆ្នាំ2021-2022គេអាចបង្ហាញខ្លួនបានចំនួន41ប្រកួតហើយអាចសម្បត្តិបញ្ចូលទីបាន2គ្រាប់និងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមបានចំនួន5ដងដល់ឡែកកាលពីរដូវកាលមុននេះកីឡាករវ័យ32ឆ្នាំបានតស៊ូយ៉ាងលំបាកហើយបានបង្ហាញខ្លួននៅក្នុងការប្រកួតត្រឹមតែ27ប្រកួតតែប៉ុណ្ណោះយ៉ាងណាមិញបើជឿទៅតាមគេហទំព័រ Anfield Watch បានដឹងថា Liverpool កំពុងបើកចំហក្នុងការដាក់លក់កីឡាករ Thiago Alcantara ដែលនៅសល់កុងត្រាត្រឹមតែ1ឆ្នាំទៀតតែប៉ុណ្ណោះនៅទឹកដី Anfield ពួកគេនឹងមិនពិចារណាផ្តល់កុងត្រាថ្មីទៅដល់កីឡាករសញ្ជាតិអេស្ប៉ាញរូបនេះនោះទេដោយសារតែបញ្ហារបួសញោមញីរបស់គាត់តែងតែផ្តល់ផលអាក្រក់ទៅដល់ក្លឹប